ថ្ងៃនេះខ្ញុំនឹងបរៀនបងប្អូនទាំងគ្នាពីរបៀបមើលកុំព្យូទ័រថាកុំព្យូទ័រយើងជំនាន់ទីប៉ុន្មានហើយ Core i អីគេអញ្ចឹងចង់ដឹងថា Core i ហ្នឹងអីគេហើយជំនាន់ហ្នឹងអីគេបងប្អូនទាំងគ្នាមើលវីដេអូនេះគឺថាដឹងតែម្ដងអញ្ចឹងជំនាន់ហ្នឹងភាគច្រើនគឺជំនាន់ដែលយើងឆ្នាំយើងផលិត Core i 5 ជំនាន់ទី3ហ្នឹងឆ្នាំផលិត2013 Core i5 ជំនាន់ទី4ហ្នឹង2014អីចឹងណាអញ្ចឹងបងប្អូនទាំងគ្នាចង់ដឹងថាជំនាន់ហ្នឹងមើលកន្លែងណាហើយ Core i ហ្នឹងមើលកន្លែងណាតោះឥឡូវយើងមកបើកកុំព្យូទ័រមើលទាំងអស់គ្នាបាទទៅលេងសើចតោះយើងវាយ RAM មកវាយថាពាក្យ RAM ធម្មតាមកយើងចូលកន្លែងរូបសញ្ញាឧទាននេះមកពេលដែលយើងចូលសញ្ញាឧទានវាចេញបែបនេះអញ្ចឹងយើងមើលកន្លែងណាមើល Core i អញ្ចឹងកុំព្យូទ័រនេះ Intel on Core i5 អានេះ Core i5 បងប្អូនទាំងគ្នាណានេះឃើញទេ Core i5 ជំនាន់ទី8អញ្ចឹងបើសិនជាលេខពីមុខនេះលេខ8ជំនាន់ទី8អញ្ចឹងបើសិនជាពីមុខនឹងលេខ4ជំនាន់ទី4បើសិនមុខនឹងលេខ2ជំនាន់ទី2អញ្ចឹងជំនាន់ហ្នឹងមានឆ្នាំផលិតអញ្ចឹងណាបងប្អូនទាំងគ្នាOK អញ្ចឹងអានេះ spec វាអញ្ចឹងទៅអានេះ RAM អញ្ចឹងខ្ញុំវីដេអូនេះខ្ញុំ focus ទៅលើជំនាន់នេះអញ្ចឹងបងប្អូនទាំងនេះតនេះបើសិនជាអានេះជំនាន់ទី8អញ្ចឹងណាបើសិនជាមុខនេះជំនាន់លេខ6ជំនាន់ទី6អញ្ចឹងទៅបើនេះលេខ5ជំនាន់ទី5អញ្ចឹងតាមលេខតាមអីវាទៀត OK បងប្អូនទាំងគ្នាអញ្ចឹងវីដេអូខ្ញុំដល់ទីបញ្ចប់ហើយរបៀបមើលជំនាន់របៀបមើល Core i ចាប់ហើយអញ្ចឹងខ្ញុំលក់កុំព្យូទ័រវិញហើយអញ្ចឹងជាទូទៅខ្ញុំលក់កុំព្យូទ័រកន្លែងខ្ញុំលក់ជំនាន់ទី3ជំនាន់ទី4ជំនាន់ទី5ជំនាន់ទី6ជំនាន់ទី7ជំនាន់ទី8ឯងអត់លក់លើសពីហ្នឹងឯងអញ្ចឹងបងប្អូនទាំងនេះចង់បានជំនាន់ដែលសមរម្យជំនាន់ទី6ជំនាន់ទី7ជំនាន់ទី8ជំនាន់ទី4ជំនាន់ទី5បាច់ខ្វល់នេះអានេះជំនាន់ទី8ខ្ញុំលក់តម្លៃ100បន្តិចវាជំនាន់ទី8យើងផលិតឆ្នាំ2018ដែរអញ្ចឹងណា2017 2018 2019អញ្ចឹងបងប្អូនទាំងនេះចង់បានកុំព្យូទ័រទូថ្លៃតាក់ទង20 quality មកបានគឺថា MM តែម្ដងប៉ុន្តែទាំងអស់គ្នា។